ភិបាលខេត្តតាកែវបានប្រាប់ទៅមេភូមិដែលចាញ់ឆ្នោតត្រូវតែបដូរឈ្មោះទៅជាមេភូមិដែលឈ្នះឆ្នោតវិញនៅក្នុងអាណត្តិទី6នេះចាត់ថ្លៃនៅក្នុងពិធីសំណេះសំណាលជាមួយនឹងគណៈបកភូមិមេភូមិគណៈបកឃុំក្រុមការងារថ្នាក់ស្រុកចុះជួយនៅក្នុងឃុំព្រៃកំបោះនៅក្នុងស្រុកព្រៃកំបោះខេត្តតាកែវនៅតាមទីស្នាក់ការគណៈបកឃុំនីមួយៗអាដាមឡៃវណ្ណៈសមាជិកគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជានិងជាប្រធានគណៈកម្មាធិការគណៈបកខេត្តតាកែវបានមានប្រសាសន៍ថាមេភូមិដែលបានចាញ់ឆ្នោតត្រូវតែប្រកាសឈ្មោះទៅជាមេភូមិដែលបានឈ្នះឆ្នោតវិញនៅក្នុងអាណត្តិទី6នេះអាដាមក៏បានជំរុញទៅដល់គណៈបកភូមិឃុំទាំងអស់ត្រូវតែចោះជួបប្រជាពលរដ្ឋឲ្យបានទ្វេដងត្រូវតែបង្កើតការយកចិត្តទុកដាក់ជាមួយនឹងប្រជាពលរដ្ឋដើម្បីដឹងពីសុខទុក្ខនិងកង្វល់នានារបស់ប្រជាពលរដ្ឋឲ្យត្រូវតែដោះស្រាយជាបន្តបន្ទាប់ប្រសិនបើពុំមានលទ្ធភាពដោះស្រាយបានទេត្រូវតែធ្វើសេចក្តីរាយការណ៍មកកាន់ថ្នាក់លើដើម្បីចាត់វិធានការដោះស្រាយជូនប្រជាពលរដ្ឋអាដាមក៏បានជំរុញទៅដល់ចាំមេភូមិមេឃុំទាំងអស់ឲ្យខិតខំបង្រួបបង្រួមគ្នាសាមគ្គីគ្នានៅក្នុងមហាគ្រួសារខ្មែរជាពិសេសបងប្អូនដែលបានចាជ្រុលចាញ់បោកនយោបាយប្រជាភិធុតរបស់ក្រមបកប្រឆាំងអគតិដែលតែងតែដើរញុះញង់ឲ្យខ្មែរបែកបាក់គ្នាសម្ដៅធ្វើយ៉ាងណារួមគ្នាកសាងអភិវឌ្ឍមូលដ្ឋានឲ្យកាន់តែរីកចម្រើនចាតាក់ទាញទៅលើសមាជិកប្រជាពលរដ្ឋម្ចាស់ឆ្នោតម្ចាស់បោះឆ្នោតជួនគណៈបកប្រជាជនកម្ពុជាបន្តដឹកនាំប្រទេសកម្ពុជាដល់ឆ្នាំ2018នៅអាណត្តិក្រោយៗទៀត